សួស្តីនិងស្វាគមន៍អ្នកទាំងអស់គ្នាចូលមកទស្សនារឿងព្រាសុទ្ធនៃទីក្រុងដែលជាភាគទី16ចាប់ផ្ដើមនៅសាច់រឿងបន្ទាប់ពីទូប្រុសរបស់យើងប្រដៅពូបងធំដែលចូលមកទាមទារថ្លៃការពារគាត់ក៏បាននិយាយទៅកាន់លោកពូហើយនិងនាងមីងពេលនេះពួកគេលេហ៊ានមករយរញ៉ៃទីនេះទៀតហើយដោយលោកពូនេះលោកក៏បានហៅឈ្មោះរបស់ទូប្រុសយើងអាឈិនពិតជាឯងមែនអាឈិនឯងពិតជានៅមានជីវិតធ្វើយីឈិនក៏បានភ្ញាក់ផ្អើលលោកពូវាងហើយនិងមីងសាំងនៅចាំខ្ញុំដោយលោកពូវាងក៏បានបន្តនិយាយទៀតលោកពូមិនដែលភ្លេចនោះទេជាមួយនឹងទម្រង់រូបរាងរបស់ឯងតែងតែមកជាមួយនឹងកូនរបស់លោកពូញ៉ាំសាច់អាំងជាប្រចាំនេះមីងសាងក៏បាននិយាយដែរអាឈិនតើក្មួយត្រឡប់មករស់នៅក្នុងទីក្រុងជាងឆឹងវិញហើយមែនទេបន្ទាប់ពីស្ដាប់នេះទាំងពីរនិយាយបែបនោះហើយយីឈិនក៏ប្រកែកមិនរួចនោះដែរមែនហើយគឺជាខ្ញុំបានត្រឡប់មកវិញហើយកាត់មកខុនដូដាដូនៅពេលរាត្រីដែលយីឈិនក៏បានបើកទ្វារបន្ទប់ចូលមកស្រែកហៅស៊ុនយីតើនាងនៅផ្ទះដែរឬទេបន្ទាប់ពីសម្លឹងទៅឃើញនារីម្នាក់នៅខាងមុខធ្វើគេក៏បានបន្តស៊ូនាងត្រឡប់មកវិញហើយហេតុអ្វីបានជាមិនខលប្រាប់ខ្ញុំមុនខ្ញុំខលទៅក៏មិនលើកទូរស័ព្ទទៀតនារីម្នាក់នោះនៅខាងមុខរបស់យីឈិនមិនមែនជាស៊ូយីនោះទេគឺជាសៀវរុស៊ីដែលនាងក៏បានសួរថាតើលោកគឺជាអ្នកណាឬក៏ជាយីឈិនមែនទេទូប្រុសរបស់យើងក៏បានសួរទៅវិញតើនាងគឺជាអ្នកណានាងក៏បានណែនាំខ្លួនខ្ញុំគឺជាម្ចាស់ក្រុមហ៊ុន Hame Group ដែលមានឈ្មោះថាសៀវរុស៊ីទូប្រុសរបស់យើងក៏បានបន្តសួរសៀវរុស៊ីហេតុអ្វីបានជានាងមកទីនេះដែលនាងក៏បានបន្តនិយាយប្រាប់ទៀតស៊ុនយីគឺជាមិត្តភក្តិល្អបំផុតរបស់ខ្ញុំបានជាខ្ញុំមានកូនសោខុនដូរបស់នាងហើយចំណែកលោកវិញតើមានរឿងអ្វីកើតឡើងចំពោះនេះទាំងពីរទៅហេតុអ្វីបានជារស់នៅជាមួយនឹងគ្នាយីឈិនក៏បានតបទៅវិញដោយសារតែខ្ញុំគ្មានកន្លែងទៅទើបស៊ុនយីឲ្យខ្ញុំស្នាក់អាស្រ័យជាមួយចំណែកសៅរុស្ស៊ីនាងក៏បានញញឹមបន្តិចស៊ុនយីខ្ញុំពិតជាមើលស្រាលនាងខ្លាំងណាស់មិនសូវមាត់កតែមានភាពក្លាហានមិនទោះមកយីឈិនក៏បានរអ៊ូសៅរុស្ស៊ីនាងគឺជាមនុស្សដែលលោកគ្រូរបស់ខ្ញុំបានសូមឲ្យជួយសង្គ្រោះនាងខ្ញុំធ្លាប់គិតថានាងគឺជាមនុស្សដែលពូកែរករឿងគេប៉ុន្តែហាក់បីដូចពេលនេះនាងមិនមែនជាមនុស្សដែលគ្រោះថ្នាក់បែបនោះឡើយបន្ទាប់មកក៏បានបន្តនិយាយទៅប្រាប់នាងដោយដែលនាងបានដឹងហើយស៊ុនយីមិននៅផ្ទះនោះទេប្រសិនមានរឿងចង់និយាយអាចប្រាប់ខ្ញុំបានសៀវរុស្ស៊ីនាងក៏បាននិយាយប្រាប់ខ្ញុំមិនអាចទាក់ទងនាងបាននោះទេថែមទាំងនៅក្នុងកិច្ចប្រជុំថ្នាក់ខ្ពស់នៅរុស្ស៊ីថ្ងៃនេះខ្ញុំក៏មិនបានឃើញនាងដែរតើលោកដឹងថានាងទៅណាដែរឬទេបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យទូប្រុសរបស់យើងកាន់តែបារម្ភសូម្បីតែសៀវរុស្ស៊ីក៏មិនអាចទាក់ទងនាងបានដែរតើមានរឿងអ្វីកើតឡើងចំពោះនាងទៅឬមួយក៏នាងត្រូវស្ត្រីចាប់ខ្លួនប្រសិនបើបន្តទុកបែបនេះមិនល្អនោះទេខ្ញុំត្រូវតែរកនាងឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានបន្ទាប់មកក៏បានដើរចេញបន្ទាប់ពីឃើញបែបនោះសៅរុស្ស៊ីនាងក៏បានហៅហេតើលោកកំពុងតែចង់ទៅណាទូប្រុសរបស់យើងក៏បានតបមិនមែនជាការងាររបស់នាងនោះទេធ្វើឲ្យនាងក៏បានខឹងខ្ញុំមកដល់ទីនេះហើយហេតុអ្វីបានជាមិននិយាយជាមួយនឹងខ្ញុំក្រែងការពីលើកមុនលោកព្យាយាមទៅរកខ្ញុំដល់ក្រុមហ៊ុនហេតុអ្វីបានជាពេលនេះធ្វើបែបនេះដាក់ខ្ញុំយីឈិនក៏បានតបពាក្យយ៉ាងខ្លីទៅវិញកុំមកតាមខ្ញុំឲ្យសោះបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យនាងខឹងរឹតតែខ្លាំងឡើងយីឈិនគ្មាននរណាម្នាក់ហ៊ានធ្វើបែបនេះដាក់ខ្ញុំនោះទេលោកគឺជាមនុស្សដំបូងហើយមើលទៅលោកពិតជាគិតថាខ្លួនឯងអស្ចារ្យខ្លាំងណាស់ទោះជាយ៉ាងណាក្តីបើតាមលទ្ធភាពនៃការស៊ើបអង្កេតរបស់អ្នកស៊ើបអង្កេតឯកជនរបស់ខ្ញុំព័ត៌មានដែលគេបានផ្ដល់ឲ្យប្រវត្តិជីវៈរបស់គេគឺគ្មាននោះទេនេះអាចមានន័យថាជីវប្រវត្តិរបស់គាត់ត្រូវបានការពារដោយនរណាម្នាក់ដែលជាមនុស្សមានអំណាចឥទ្ធិពលប្រសិនបើខ្ញុំអាចជ្រើសរើសយកគេបានប្រកាសជាអាចផ្ដល់ផលប្រយោជន៍ជាច្រើនមកដល់ក្រុមហ៊ុនរបស់ខ្ញុំប៉ុន្តែមើលទៅគេហាក់បីដូចជាខ្មោចឆៅអញ្ចឹងសោះក៏ក្រោះខ្លាំងពេកហើយប៉ុន្តែកាលពីពេលមុនគេចង់ជួបខ្ញុំខ្លាំងណាស់ដូច្នេះខ្ញុំត្រូវតែយកគេមកចូលរួមជាមួយនឹងក្រុមហ៊ុនរបស់ខ្ញុំឲ្យបានខ្ញុំគឺជាម្ចាស់ក្រុមហ៊ុនត្រូវតែចាត់ត្រជាមិនអាចឆេះឆាវបាននោះទេព្រោះតែយីឈិនពេលនេះគឺសំខាន់ចំពោះខ្ញុំខ្លាំងណាស់កាន់មកទូប្រុសរបស់យើងពេលនេះបន្ទាប់ពីចេញមកដល់ខាងក្រៅអេះក្បាលក្រុងជាងឆឹងគឺធំខ្លាំងណាស់វាពិតជាពិបាកក្នុងការរកមនុស្សម្នាក់ដូច្នេះខ្ញុំមិនត្រូវខ្ជិះខ្ជាពេលវេលាទីនោះទេបើមិនដូច្នោះវានឹងយឺតពេលជាមិនខានដូច្នេះខ្ញុំត្រូវតែទាក់ទងទៅរកគាត់ម្ដងទៀតហើយកាន់មកអាគារឈានឡងដែលយើងក៏បានឃើញបុរសម្នាក់កំពុងតែឈរនៅទីនោះស្របពេលដែលទូរស័ព្ទរបស់គេក៏មានអ្នកខលចូលមកបន្ទាប់ពីឃើញអក្សរមួយនោះធ្វើគេក៏បានភ្ញាក់ផ្អើលគ្រប់គ្នានៅក្នុងលោកនេះមិនស្គាល់លេខរបស់ខ្ញុំច្រើននោះទេមិនលើពី5-1នាក់នោះឡើយបន្ទាប់ពីចុចទទួល Hello សំឡេងរបស់យីឈិនក៏បានមកលើឡើងពីក្នុងទូរស័ព្ទគឺជាខ្ញុំធ្វើគេភ្ញាក់ផ្អើលយ៉ាងខ្លាំងលៀនគ្រប់ភ្នែកប្រពន្ធកោដៃខ្ញុំចង់ឲ្យលោកពិនិត្យរកមនុស្សម្នាក់ឲ្យខ្ញុំឥឡូវនេះឈ្មោះរបស់នាងស៊ុនយីជានាយករងក្រុមហ៊ុន Hame Group នាងបានបាត់ការទាក់ទងកាលពី10ម៉ោងមុននៅពេលនេះខ្ញុំចង់ដឹងថានាងនៅឯណាហើយតើនាងមានគ្រោះថ្នាក់ដែរឬទេក្នុងរយៈពេល5នាទីត្រូវតែផ្ដល់ព័ត៌មានឲ្យខ្ញុំហើយនៅមានរឿងមួយទៀតកុំព្យាយាមឆែកលេខទូរស័ព្ទមួយនេះអីប្រសិនបើខ្ញុំដឹងថាលោកបានរៀបចំឲ្យនរណាម្នាក់តាមស៊ើបអង្កេតពីខ្ញុំខ្ញុំនឹងបំផ្លាញអ្វីគ្រប់យ៉ាងដែលខ្ញុំបានផ្ដល់ឲ្យលោករួមទាំងជីវិតរបស់លោកផងដែរបន្ទាប់ពីបាត់ទូរស័ព្ទធ្វើឲ្យពេទ្យមនុស្សនោះបានភ្ញាក់ផ្អើលយ៉ាងខ្លាំង3ឆ្នាំមកហើយខ្ញុំតែងតែទុកលេខទូរស័ព្ទមួយនេះអស់រយៈពេល3ឆ្នាំចុងក្រោយអ្នកក៏បានទាក់ទងមករកខ្ញុំលោកម្ចាស់វ័យក្មេងបន្ទាប់ពីរយៈពេល5នាទីបានកន្លងផុតទៅសារមួយក៏បានលោតចូលមកក្នុងទូរស័ព្ទរបស់យីឈិនដោយបុរសម្នាក់នោះក៏បានសរសេរប្រាប់ថាដំណឹងអំពីស៊ុនយីត្រូវបានរកឃើញនាងបានចេញពីខុនដូឌូដាងនៅវេលាម៉ោង11:35នាទីយប់ដោយនាងបានបើករថយន្តមួយគ្រឿងពាក្យស្លាកលេខក្រុងជាង180 TS បន្ទាប់មកក៏បានបើកចូលមន្ទីរពេទ្យជាងឆឹងហើយក៏បានចតរថយន្តនៅក្នុងមន្ទីរពេទ្យដោយនៅវេលាម៉ោង11រសៀលស្ថានភាពរបស់ប្អូនប្រុសរបស់នាងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅត្រូវការវះកាត់ជាបន្ទាន់ថ្លៃចំណាយគឺ700,000យួនក្នុងអំឡុងពេលនោះស៊ុនយីក៏បានចុចទៅលេខទូរស័ព្ទមនុស្ស3នាក់។ នាក់លេខទី1ក្រុមហ៊ុនបញ្ចាំនាងក៏បានលក់ឡានរបស់នាងប្រមូលបានប្រាក់50000យួនហើយចង់ឲ្យខ្ញុំទៅស៊ើបអង្កេតយ៉ាងលម្អិតនៅទីនោះដែរទេបន្ទាប់មកចាំខ្ញុំផ្ញើឯកសារទៅលោកម្ចាស់ទៀតយូឈិនក៏បានសរសេរតបទៅវិញមិនចាំបាច់នោះឡើយបន្ទាប់មកក៏បានគេតើមានអ្វីកើតឡើងចំពោះនាងប៉ុន្តែវានឹងកាន់តែងាយស្រួលប្រសិនបើខ្ញុំដឹងថាពេលនេះនាងនៅឯណានឹងហើយភាគទី16របស់យើងក៏ត្រូវបានបញ្ចប់នឹងហើយកុំឲ្យអ្នកទាំងអស់គ្នារអ៊ូថាអាចមានសម្រាយខ្លីពេកដូច្នេះអាចមាននឹងបន្តសម្រាយភាគទី17ទៀតកាត់មកមន្ទីរពេទ្យជាងឆឹងដែលពេលនេះស៊ុនយាងនាងកំពុងតែឈររអ៊ូនៅពេលនេះខ្ញុំបានដកប្រាក់សន្សំទាំងអស់របស់ខ្ញុំហើយសូម្បីតែឡានក៏ខ្ញុំលក់ដែរប៉ុន្តែថ្លៃវាកាត់របស់ហាស៊ីនៅតែខ្វះខាតលោកប៉ានេះម៉ាពួកយើងនៅខ្វះ3សែនទៀតតើនៅមានវិធីផ្សេងទៀតដែរឬទេលោកប៉ារបស់នាងក៏បានតបលុយនៅក្នុងផ្ទះរបស់ពួកយើងអស់ហើយឥឡូវនេះមានតែខ្ចីលុយលោកពូទី2របស់កូនតែប៉ុណ្ណោះគាត់បានធ្វើអាជីវកម្មចំណេញរកលុយបានច្រើនណាស់កាលពីពេលប្រហែលឆ្នាំមុននាងម៉ារបស់នាងក៏បានបន្ថែមទៀតឥឡូវម៉ាក់បានហៅគេមកហើយគួរតែមកដល់ឆាប់ៗនេះដោយស៊ុនយីនាងក៏បាននឹកឃើញលោកពូទី2ភ្លាមនោះប្រុសស្រីមួយគូក៏បានដើរចូលមកស្រែកឡើងអ្នកទាំងអស់គ្នាតើពេលនេះហៅស៊ីយ៉ាងម៉េចទៅហើយដោយស៊ុនយីនាងក៏បានឆ្លើយតបទៅវិញលោកពូទី2ហើយនឹងអ្នកមីងពិតជាអរគុណខ្លាំងណាស់បានមកជួយពួកយើងដោយអ្នកទាំងពីរមើលទៅអភិជនតែម្ដងពាក្យខ្សែកខ្សែដៃហើយនឹងចិញ្ចៀនគ្រប់ម្រាមនាងគឺជាស៊ុនយីមែនទេខានឃើញយូរឥឡូវបានខ្លាចជាស្រីស្អាតពេញក្រមុំទៅហើយបន្ទាប់មកក៏បានគិតក្នុងចិត្តអូយមិននឹកស្មានថាសម្រស់របស់នាងកាន់តែស្រស់ស្អាតខ្លាំងបែបនេះនោះទេដោយរូបរបស់ស៊ុនយីក៏បាននិយាយយ៉ុងហ្វូឯងក៏បានដឹងពីស្ថានភាពគ្រួសាររបស់ខ្ញុំហើយពេលនេះខ្ញុំពិតជាគ្មានជម្រើសនោះទេឥឡូវនេះដោយម៉ាក់របស់ស៊ុនយីក៏បាននិយាយអង្វរកដែរយ៉ុងហ្វូសូមជួយសង្គ្រោះហៅស៊ីផងពួកយើងនឹងព្យាយាមស្វែងរកលុយដើម្បីមកសងអ្នកវិញដោយអបិអភិជនយ៉ុងហ្វូក៏បានតបទៅវិញបាននិយាយឲ្យសមហេតុផលរវាងញាតិសន្តានរបស់ពួកយើងខ្ញុំមិនប្រកាន់អ្វីនោះទេប្រសិនបើខ្ញុំមានលុយឲ្យបងខ្ចីប៉ុន្តែឥឡូវនេះអាជីវកម្មរបស់ខ្ញុំមិនទាន់ដំណើរការល្អនៅឡើយនោះទេធ្វើឲ្យខ្ញុំគ្មានលុយនៅសល់នោះឡើយបន្ទាប់មកគេក៏បានគេក្នុងចិត្តពួកឯងក្រខ្លាំងណាស់គ្មានលទ្ធភាពសងខ្ញុំនោះទេខ្ញុំមិនចង់ខ្ជិះខ្ជាពេលវេលាជាមួយនឹងពួកឯងនោះឡើយដោយស៊ុនយីនៅតែនិយាយអង្វរប្រសិនបើបងប្រុសរបស់ខ្ញុំមិនបានទទួលការវះកាត់គេច្បាស់ជាបាត់បង់ជីវិតជាមិនខានពេលនោះប្រពន្ធរបស់យ៉ុងហ្វូក៏បាននិយាយឡើងលោកប្តីតើបងភ្លេចនៅអ្វីដែលលោកម្ចាស់លីបាននិយាយប្រាប់ដែរឬទេឬមួយបងគ្រាន់តែនិយាយលេងដែលថាចង់ណែនាំនារីម្នាក់ឲ្យកូនប្រុសចង្កូតរបស់គាត់ស្គាល់ស៊ុនយីមើលទៅនាងស្រស់ស្អាតខ្លាំងណាស់វាពិតជាល្អប្រសិនបើអាពាហ៍ពិពាហ៍នេះកើតឡើងដល់ពេលនោះលោកម្ចាស់លីច្បាស់ជាលើកដំកើងគ្រួសាររបស់យើងជាមិនខានបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យយ៉ុងហ្វូគេក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនហើយអ្វីបានជាខ្ញុំមិនគិតទៅដល់រឿងនោះអ្វីត្បិតតែកូនប្រុសចង្កូតរបស់លោកលីមិនសូវគ្រប់ក៏ដោយប៉ុន្តែកូនប្រុសរបស់គាត់ក៏លយដែរស៊ុនយីពិតជាស័ក្តិសមជាមួយនឹងគេខ្លាំងណាស់ដោយប្រពន្ធរបស់គេក៏បាននិយាយល្អទៅកាន់ស៊ុនយីក្មួយស្រីខានជួបគ្នាយូរប្រហែលឆ្នាំមកហើយតើមានសង្សារហើយឬនៅនាងក៏បានតបខ្ញុំមិនទាន់មាននោះទេមីរបស់នាងក៏បានបន្តនិយាយទៀតវាពិតជាល្អខ្លាំងណាស់បើទោះបីជាពេលនេះអាជីវកម្មរបស់លោកពូទី2របស់នាងមិនដំណើរការល្អក៏ដោយប៉ុន្តែគាត់ក៏នៅមានទំនាក់ទំនងល្អជាមួយនឹងពួកនាងមានទៀតឥឡូវនេះហៅស៊ីត្រូវការលុយជាបន្ទាន់ដើម្បីជួយសង្គ្រោះជីវិតរបស់គេខ្ញុំក៏មិនដឹងដែរថាក្នុងនាមជាបងស្រីតើអាចជួយអ្វីបានខ្លះបន្ទាប់ពីស្ដាប់ឮបែបនោះស៊ុនយីនឹងចង់វិលមុខក៏បានសួរថាអ្នកមីងតើចង់មានន័យថាយ៉ាងម៉េចគាត់ក៏បានតបទៅវិញខ្ញុំបានឮមកថាកូនប្រុសរបស់លោកម្ចាស់លីនៃក្រុមហ៊ុនហេងសេងដែលជាសម្ភារៈគ្រឿងសំណង់គាត់កំពុងតែចង់បានកូនប្រសាស្រីក្មួយស្រីបើឯងរៀបការជាមួយនឹងគ្រួសារលីបានកុំនិយាយរឿងព្យាបាលកូនប្រុសរបស់អ្នកអីសូម្បីតែគ្រួសារស៊ុនទីងមូលក៏អាចរីកចម្រើនទៅមុខបានដែរបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យប៉ាម៉ារបស់ស៊ុនយីក៏បានខ្សឹបខ្សៀវគ្នាហើយអ្វីបានជានាងនិយាយបែបនេះទង្វើបែបនេះគឺជាការលក់កូនស្រីមិនខុសនោះទេដោយនាងមីងម្នាក់នោះក៏បាននិយាយទៅវិញមិនចាំបាច់ខ្វល់ច្រើននោះឡើយលក់កូនស្រីស៊ីឬមិនលក់អ្វីគ្រប់យ៉ាងអាស្រ័យទៅលើជម្រើសផ្ទាល់ខ្លួនរបស់ស៊ុនយីតែប៉ុណ្ណោះប្រហែលជានាងចង់រៀបការដោយខ្លួនឯងក៏ថាបានក្មួយស្រីត្រូវតែចាំថាហៅស៊ីកំពុងតែរងចាំលុយសម្រាប់ការវះកាត់ព្រោះតែគេទើបតែអាយុ14ឆ្នាំតែប៉ុណ្ណោះនៅមានអនាគតវែងឆ្ងាយទៅទៀតឬមួយក៏ក្មួយស្រីចង់ឃើញប្អូនប្រុសខ្លួនឯងស្លាប់ទាំងវ័យក្មេងបែបនេះដោយពេលនោះប៉ាម៉ារបស់នាងក៏បាននិយាយដែរកុំតែប៉ាបរាជ័យក្នុងការធ្វើអាជីវកម្មធ្វើឲ្យខាតបង់ប្រាក់យ៉ាងច្រើនពេលនេះបន្ទុកទាំងអស់ក៏មិនធ្លាក់លើកូនស្រីនោះដែរនឹងហើយនេះទាំងអស់គ្នាខណៈពេលនេះភ្លៀងកំពុងតែធ្លាក់យ៉ាងខ្លាំងវាអាចធ្វើឲ្យឮសំឡេងរំខានខ្លះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់កុំភ្លេចជួយ like និង comment វីដេអូ admin ម្នាក់មួយផងតាមបន្តសាច់រឿងរបស់យើងទៀតស៊ុនយីបន្ទាប់ពីស្ដាប់ណាវ័យគ្រប់យ៉ាងរបស់អ្នកគ្នាបាននិយាយឡើងធ្វើឲ្យនាងក៏ពិបាកនឹងសម្រេចចិត្តដល់ពេលយងហ្វូនៅតែនិយាយឡើងមិនចាំបាច់គិតច្រើននោះទេការរៀបការនៅក្នុងគ្រួសាររបស់នាងមានគឺជាពរជ័យដ៏អស្ចារ្យមួយនៅថ្ងៃអនាគតគ្រួសាររបស់ក្មួយមិនខ្វះខាតទីនោះទេក្មួយត្រូវតែចាំថាថ្លៃព្យាបាលបន្តបន្ទាប់របស់ហៅស៊ីគឺត្រូវចំណាយលុយច្រើនណាស់ភ្លាមនោះទូប្រុសរបស់យើងក៏បានមកដល់បិទមាត់អ្នកណាហ៊ានឲ្យសង្សាររបស់ខ្ញុំរៀបការអូនសំឡាញ់ហើយអ្វីបានជាលាករឿងធំបែបនេះមានហើយអ្នកទាំងអស់គ្នាខ្ញុំគឺជាសង្សាររបស់ស៊ុនយីបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យប៉ាម៉ារបស់ស៊ុនយីឆ្ងល់តែម្ដងហើយអ្វីបានជាខ្ញុំមិនដែលឮកូនស្រីរបស់យើងនិយាយអញ្ចឹងយីឈឿនក៏ប្រញាប់ទៅគៀកស្មារបស់ស៊ុនយីលោកពូអ្នកមីងអ្នកទាំងពីរក៏ដឹងពីចរិតរបស់ស៊ុនយីហើយនាងពូកែខ្មែរអ៊ីនខ្លាំងណាស់បន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យប្រពន្ធរបស់យ៉ុងហ្វូមិនពេញចិត្តយ៉ាងខ្លាំងឯងនិយាយមិនសមហេតុផលទៅសោះមុននេះក្មួយស្រីរបស់យើងបានបញ្ជាក់យ៉ាងច្បាស់ថានាងមិនទាន់មានសង្សារនៅឡើយនោះទេយ៉ុងហ្វូក៏ប្រញាប់សួរដែរអឡិតឯងមកពីណាហើយអ្វីបានជាមកធ្វើពុតជាសង្សាររបស់នាងដោយយីឈិនក៏បាននិយាយទៅកាន់ ស៊ុនយីអូនសម្លាញ់ថាបងមួយមកដើម្បីបញ្ជាក់ប្រាប់ពួកគាត់ដោយស៊ុនយីនាងក៏បានគិតបន្តិចយីឈិនមកទីនេះគ្រាន់តែមកជួយខ្ញុំតែប៉ុណ្ណោះដូច្នេះខ្ញុំត្រូវតែសហការជាមួយនឹងគាត់បន្ទាប់មកនាងក៏បានថើបទូប្រុសរបស់យើងបន្ទាប់ពីឃើញបែបនោះធ្វើឲ្យលោកពូនិងនាងមីងរបស់គេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងវត្តវាគឺជាការពិតប៉ុន្តែបែយ៉ុងហ្វូនៅតែមិនអស់ចិត្តក្មួយស្រីត្រូវតែចាំថាតម្លៃនៃការវាកាត់គឺច្រើនខ្លាំងណាស់មិនមែនអាបរោះម្នាក់នេះមានលទ្ធភាពចេញនោះទេយីឈិនក៏បានតទៅវិញគ្រាន់តែជាង4សែនយេនតែប៉ុណ្ណោះពេលដែលខ្ញុំបានមកទីនេះខ្ញុំបានបង់ថ្លៃពេទ្យរួចហើយឥឡូវនេះប្អូនប្រុសរបស់ស៊ុនយីអាចធ្វើការវាកាត់ពេលណាក៏បានប៉ុន្តែនាងមីងរបស់ស៊ុនយីគាត់ហាក់បីដូចជាមិនជឿនោះឡើយលុយជាង4សែនយេនរូបរាងដូចជាគេមិនអាចមានសមត្ថភាពនោះឡើយប្រសិនបើឯងបង់ថ្លៃពេទ្យរួចខាងមន្ទីរពេទ្យប្រកាសជាផ្ដល់ប្រកាន់ដៃជូនឯងយីឈិនក៏បានគេបន្តិចមើលទៅពួកគេពិតជាល្អល្អន់ខ្លាំងណាស់ដោយសារតែខ្ញុំប្រញាប់មកទីនេះធ្វើយ៉ាងម៉េចទៅបានបង់លុយទៅខ្ញុំគួរតែបង់លុយមុនចូលមកទីនេះដល់ពេលនោះទូប្រុសរបស់យើងក៏បានក្អកបន្តិចខ្ញុំបានបង់លុយទៅឲ្យលោកគ្រូពេទ្យដោយផ្ទាល់ហើយខ្ញុំក៏បានប្រគល់សិទ្ធិទៅឲ្យលោកគ្រូពេទ្យយីដែរគាត់នឹងមកព្យាបាលហៅស៊ីដោយផ្ទាល់ដោយនាងមីងម្នាក់នោះក៏បានលួនមាត់ឡើងលោកគ្រូពេទ្យយីហើយអ្វីបានជាខ្ញុំមិនដែលលើឈ្មោះលោកគ្រូពេទ្យនោះតែគេគឺជាលោកគ្រូពេទ្យមកពីខាងណាខ្ញុំណាយីឈិនពេលនេះចង់គៀងតែម្ដងមើលទៅនាងមីងម្នាក់នេះមិនងាយបោកប្រាស់នោះទេដោយគេក៏បានបន្តនិយាយទៀតគឺជាខ្ញុំនឹងហើយធ្វើឲ្យនាងមីងម្នាក់នោះអស់សម្លាញ់យ៉ាងខ្លាំងរូបរាងដូចជាឯងគឺជាលោកគ្រូពេទ្យវិជ្ជបណ្ឌិតមើលទៅដូចជាសត្វចង្រៃច្រើនជាងដល់ពេលយ៉ុងហ្វូក៏បាននិយាយដែរប្រសិនបើឯងជាលោកគ្រូពេទ្យវិជ្ជបណ្ឌិតខ្ញុំប្រហែលជាព្រះជាម្ចាស់ហើយភ្លាមនោះដុកទ័រស៊ូក៏បានមកដល់ស្ងាត់មាត់អ្នកទាំងពីរនេះគឺជាមន្ទីរពេទ្យសូមកុំនិយាយខ្លាំងៗអីដល់ពេលយ៉ុងហ្វូក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងដុកទ័រស៊ូពួកយើងខានបានជួបគ្នាយូរហើយតើលោកនៅចាំខ្ញុំដែរឬទេខ្ញុំគឺជាស៊ុនយ៉ុងហ្វូកាលពីលើមុនពួកយើងបានញ៉ាំអាហារពេលល្ងាចជាមួយនឹងគ្នាចំណែកដុកទ័រស៊ូគាត់មិនខ្វល់ឡើយក្រវែងមុខអាប៉ែយ៉ុងហ្វូចេញលោកគ្រូពេទ្យវិជ្ជបណ្ឌិតយីនឹងហើយក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលបាននិយាយឡើងពេលនេះក៏ត្រូវបានបញ្ចប់បាយបាយនេះទាំងអស់គ្នា។